បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទថ្ងៃនេះយើងមករៀនធ្វើបាញ់សរសើរសម្រាប់ធ្វើនៅសាលាបាទយើងធ្វើឲ្យខ្លួនឯងក៏បានដែរអ្នកទាំងអស់គ្នាបាទអញ្ចឹងយើងកុំឲ្យខាតពេលយូរតោះយើងទៅអនុវត្តទាំងអស់គ្នាបាទឥឡូវខ្ញុំចូលបាទអញ្ចឹងហើយយើងទៅកំណត់បាទกระดาษយើងតិចទៅបាទយើងចូលមកកាន់ page layout នេះអ្នកទាំងអស់គ្នាបាទកន្លែង margin នេះខ្ញុំជ្រើសរើសយកបាទយើងដាក់កន្លែង normal មកហើយកន្លែងបាទ orientation នេះបាទយើងជ្រើសរើសយកបាទ landscape បាទគឺជាกระดาษផ្ដេកបាទប៉ុណ្ណឹងអ្នកទាំងអស់គ្នាហើយកន្លែងនេះបាទគឺ A4 ត្រឹមត្រូវហើយអញ្ចឹងយើងមិនបាច់កំណត់អីទៀតទេអ្នកទាំងអស់គ្នាបាទយើងចូលមកបាទសរសេរអក្សរតែម្ដងប៉ុណ្ណឹងយើងមកវាអក្សរយើងកំណត់មួយមកនឹងអ្នកគ្នាយើងកំណត់កន្លែងតម្រឹមនេះមកខ្ញុំបាទតម្រឹមកន្លែងនេះខ្ញុំដាក់កន្លែងនេះមួយបាទខ្ញុំវាយខ្ញុំចុច key tab មួយអ្នកគ្នាបាទខ្ញុំវាយព្រះរាជាណាចក្រកម្ពុជាជាស្រ័យនេះជាណាចក្រកម្ពុជាទៀតអ្នកនេះមកជាតិសាសនាទៀតបាទអូខេសាសនាព្រះមហាក្សត្របាទដល់មកកន្លែងនេះអ្នកគ្នាបាទដាក់ឲ្យយើងដាក់ symbol វាបាទ symbol ខ្ញុំចូលមករើសកន្លែងនេះខ្ញុំយកនេះចាក់អ្នកគ្នាបាទនេះយើងបាទសេរីខ្លួនវាធំទៀតបាទយើងយកពណ៌ខ្ញុំ select លើបាទចំណុច lock នេះខ្ញុំចូលកាន់កន្លែងនេះខ្ញុំពីមុខស្បែកនេះដល់វាគឺគិតគ្នាតិចណាស់នេះហើយយើងមកខាងក្រោមបាទយើងវាកន្លែងនេះបាទយើងដាក់កោសួរកោសួរបាទវាជាប់ជាមួយនឹង enter មួយប៉ុណ្ណាណោស៊ូមអបរូវាបញ្ជូនដល់ពីណាទៀតនេះដាក់ចូលស្ថានភាពแล้วก็វិទ្យាល័យសាលារៀនមកយើងជំនួយវិទ្យាល័យមានដែរហើយនេះវិទ្យាល័យមិនដែរទេបាទកន្លែងនេះបាទតោះមកអ្នកនរគ្នាបាទ enter មកខាងក្រោមអ្នកនរគ្នាហើយយើងដាក់ចាប់កណ្ដាលខ្ញុំនិយាយទៀតបាទខ្ញុំដាក់បាញ់សរសើរបាញ់សរសើរប៉ុណ្ណឹងអ្នកនរគ្នាហើយទៅ enter មកទៀតបាទយើងវាយនេះវិទ្យាល័យបាទយើងដាក់ឈ្មោះយើង enter ទៀតអ្នកនរគ្នាហើយយើងវាយសូមសរសើរមកយើងដាក់សូមសរសើរទៅដល់សិស្សរបស់យើងសូមសរសើរអូសិស្សឈ្មោះបាទចំពោះសិស្សបាទឈ្មោះជាថាឈ្មោះនេះដកនេះមកនេះចនលីណាណាកន្លែងនេះដកនេះបាទភេទបាទរកកើតបាទនៅថ្ងៃទីមកជាសិនថ្ងៃទី19ណាខែកុម្ភៈឆ្នាំ2000ឆ្នាំឆ្នាំ2000 5ឆ្នាំហើយបាទរៀនថ្នាក់រៀនថ្នាក់
Có những intro thế nào nhưng bạn nhưng đặc biệt thông tin này được luôn bán trong này này tôi đang cho nó lấy mối lấy mối tôi đang cho nó lấy mối mình chia là khó tôi đang cho nó lấy mối đặt vào trăm này sạch sẽ và bị quần để quý này bị quần thật quý bị quần phải mấy cái khăn rồi mà cái nó ấy thì cái line mà cái line và càng con như vậy với ngày tí ở đây cái line như mà như từ cụ xếp mà ngồi tập đó được còn mà những sợi phone này hết mà này ở trong sợi mà trong sợi phone bên trong ra được mà chim vô cái này như chim vô không ai ở em online này cái này như đô phone như này mà chim vô không ai của em online để nó nè cái nó đẹp nhỉ lại bắn sáng đi vô phone mà em online nữa ở đây vô phone sai với thông tin nữa nhưng mà phải tí mà phải muối mà phải muối này do phải muối cho này hay những đồ quần mà như đặt gói một sắm này thì bọc khiếu cô có hôn mà bọc khiếu cái nó khi có hôn cho này rồi cái cô hôn cho chúng ta thông đi không chứ mà hai càng cao đi bạn nhận đọc nha bạn sẽ lấy cho nên phải vô vào em online đây cái này đi mà như con này bạn càng cao đi khi vô khi em sẽ lấy lại cho khi vô cô hôn thì khi vô không ai ở em online này chúng có pen đi một chúng vô lại trong đây này pen chết đọc muốn nhé mà chúng có pen chết mà cái một cái đọc pen chúng có pen chết là bị con pen chúng có pen là không mà có những gì này cái này nhé bà hơiខ្ញុំចូលមកកំណត់បាទចំណុចនេះមួយនឹងអរគ្នាបាទហើយខ្ញុំគិតថែបបាទដល់ហ្នឹងយើងវាយបាទថ្ងៃបាទថ្ងៃអញ្ចឹងអរគ្នាចាំតិចខ្ញុំគេសុំពីបងមកជួយយើងដាក់ថ្ងៃទីណោះថ្ងៃអូចាំតែយើងធ្វើយើងថ្ងៃថ្ងៃយើងមកនិយាយថាយើងនិយាយស្អីនិយាយយើងកន្លែងនេះខ្ញុំដូរពណ៌មួយចាំខ្ញុំដាក់ពណ៌នេះទៅហើយពណ៌នេះពីធំពីហ្នឹងនេះហើយកន្លែងនេះខ្ញុំដាក់ពណ៌នេះជាចាក់កម្ពុជានេះខ្ញុំដាក់ពណ៌មួយនេះពណ៌នេះអូខេអាហ្នឹងអូខេបាទនេះខ្ញុំដាក់ពណ៌នេះវាចង់រឿងនេះមកចង់បាទដាក់ពណ៌ចាស់ខ្មែរទៅ
បាទបន្ទាប់ពីសេរីហ្វុនបាទ style វាហើយបាទយើងចូលបាទទៅកាន់ insert ដើម្បីទៅទាញយករូបភាពបាទដើម្បីធ្វើជាសុំអ្នកទាំងអស់គ្នាបាទខ្ញុំបាន download ទុកហើយបាទអញ្ចឹងខ្ញុំយកបាទសុំមួយនេះចុះអ្នកទាំងអស់គ្នាបាទបន្ទាប់មកយើងយក behind តិចមួយមកហើយយើងចាប់អូវាមកដល់លើមកអ្នកទាំងអស់គ្នាបាទប៉ុណ្ណឹងហើយយើងចាប់ទាញមកបាទចាប់ទាញប៉ុណ្នេះអ្នកទាំងអស់គ្នាបាទហើយខាងក្រោមនេះយើងយកដល់ក្រោមមកបាទខាងនេះយើងយកដល់ជាងបាទនៅខាងលើបាទជាងបាទហើយបន្ទាប់មកអ្នកទាំងអស់គ្នាបាទយើងចូលកន្លែង align នេះយើងយក align center បាទ align middle បាទដើម្បីតម្រឹមវាឲ្យស្មើត្រូវបាទចំកដាលបាទបន្ទាប់មកទៀតបាទយើងត្រូវបាទទៅចូលទៅរកបាទ logo របស់ក្រសួងអប់រំឥឡូវខ្ញុំបាន down វាទុករួចរាល់ហើយដែរបាទខ្ញុំយកនេះបាទយើងយក behind ទៀតមកអ្នកនរគ្នាបាទយើងព្រមវាតូចតិចមកបាទហើយយើងចាប់ទីវាបាទយើងដាក់ឲ្យល្មមមកបាទប៉ុណ្្នឹងអ្នកនរគ្នាបាទបន្ទាប់យើងដាក់ logo ហើយយើងត្រូវមានបាទរូបភាពបាទឬក៏ logo ក្រសួងអប់រំមួយបាទដែលដាក់ជារូបភាពលក្ខណៈព្រាលអ្នកនរគ្នាបាទឥឡូវយើងចូលទៅទាញរូបភាពនឹងម្ដងទៀតមកអ្នកនរគ្នាបាទយើងទាញយកមួយទៀតមកបាទនេះខ្ញុំចាប់ម្នេះតិចអូចាក់មកយើងយក behind សិនអ្នកនរគ្នាបាទហើយខ្ញុំចាប់មកទីនេះបាទខ្ញុំទាញវាធំតិចសិនហើយយើងសេរីមកអ្នកនរគ្នាប៉ុណ្ណឹងបាទកន្លើតិចមកប៉ុណ្ណឹងអ្នកនរគ្នាបាទហើយយើងបានប៉ុណ្ណឹងយើងមកតម្រឹមវាឲ្យត្រូវបាទចំកណ្ដាល align center មកហើយ align middle អ្នកនរគ្នាបាទហើយបន្ទាប់មកអ្នកនរគ្នាបាទយើងទៅបាទ change color វាដើម្បីឲ្យជា color លក្ខណៈព្រាលអញ្ចឹងយើង select ចុចលើរូបនឹងហើយបាទយើងមកកាន់កន្លែង color នេះអ្នកនរគ្នាបាទមកកាន់ color ហើយអ្នកនរគ្នាបាទររូបបាទនេះកន្លែងនេះបាទនេះវារៀងនៅច្បាស់ដែរ color វាបាទនេះរៀងបាទព្រាលអញ្ចឹងខ្ញុំយកហ្នឹងបាទប៉ុណ្ណឹងអ្នកទាំងអស់គ្នាហើយបន្ទាប់មកអ្នកទាំងអស់គ្នាបាទនៅក្នុងសិលឹកកិច្ចការយើងមិនមានអក្សរបាទអក្សរជាលក្ខណៈព្រាលអញ្ចឹងអក្សរហ្នឹងខ្ញុំបានរៀបចំរួចរាល់ហើយឥឡូវខ្ញុំទៅទាញយកវាដែរបាទជាលក្ខណៈរូបភាពដែរអ្នកទាំងអស់គ្នាបាទខ្ញុំមកកាន់បាទ desktop ខ្ញុំទុកនៅលើ desktop បាទ insert វាមកអ្នកទាំងអស់គ្នាបាទហើយយើងយក behind តិចមកហើយកន្លែងនេះយើងទាញមកអ្នកទាំងអស់គ្នាទាញកន្លែងមកហើយខាងនេះទាញធំដល់នេះមកអ្នកទាំងអស់គ្នាទាញកន្លែងមកនេះឲ្យបាទក្បែរនេះទៅមកបាទពីខាងក្រោមនេះយើងទាញបាទប៉ុណ្ណឹងមកអ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាពេលទាញអញ្ចឹងទៅបាទវាបាំងឃើញវាបាំងសុំនៅខាងក្រៅនេះអត់អ្នកទាំងអស់គ្នាបាទអញ្ចឹងយើងយើងคลิกលើហ្នឹងហើយយើងคลิก mouse ស្ដាំបាទយើងចុចលើបាទជាស្រេចយើងចុចលើរូបភាពបាទអក្សរព្រាលយើងហើយយើងคลิก mouse ស្ដាំបាទយើងមករកពាក្យបាទ send to back នេះអ្នកទាំងអស់គ្នាបាទអញ្ចឹងខ្ញុំចុច send to back បាទគឺរួចរាល់ហើយអ្នកទាំងអស់គ្នាបាទនេះបងប្អូនបាទយើងកន្លែងឆ្នាំបាទប្រចាំឆ្នាំសិក្សាបាទ2022 2023ប៉ុណ្ណឹងអ្នកនរគ្នាហើយខ្ញុំ print preview ឲ្យអ្នកនរគ្នាមើលបាទនេះគឺវាចេញបែបនេះអ្នកនរគ្នាបាទអញ្ចឹងកិច្ចការរបស់យើងបាទក្នុងការធ្វើបាទលិខិតសរសើរឬក៏បានសរសើរនេះបាទគឺមានតែប៉ុណ្ណឹងបាទសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាបាទដែលតាមដានទស្សនាបាទវីដេអូខ្ញុំបាទតាំងពីដើមរហូតមកដល់ចប់ហើយបើសិនជាការបង្ហាញរបស់ខ្ញុំបាទមានចន្លោះខ្វះខាតត្រង់ណាបាទមានការឆ្លងត្រង់ណាបាទសូមអ្នកទាំងអស់គ្នាបាទសូមបងប្អូនអធិស្ឋានបាទ
នេះគ្រាន់តែជាចំណេះដឹងបាទដែលខ្ញុំបានស្រាវជ្រាវបានសិក្សាហើយខ្ញុំចង់យកមកចែកចម្លែកទៅកាន់បាទបងប្អូនទាំងអស់គ្នាបាទសូមអរគុណបាទជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមកុំភ្លេចចុច Subscribe Channel ខ្ញុំបានម្នាក់មួយដើម្បីទទួលបានវីដេអូផ្សេងៗទៀតបាទសូមអរគុណសូមគោរពលា